channel BK Media. បាទសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ឆានែល BK Media បាទធ្វើបង្ហាញជំនួយនឹងទូរស័ព្ទបាទអញ្ចឹងបងប្អូនដែលគាត់ចូលចិត្តមើល YouTube ហើយក៏គិតថាធ្វើដូចម្ដេចដើម្បីកុំឲ្យចុះលុយខ្លាំងជាមួយ YouTube មកបាទអញ្ចឹងសម្រាប់ បាទបងប្អូនបើ YouTube មកបងប្អូនចូលមកខាងលើនៅកែងខាងស្ដាំដៃនោះនឹងឃើញ logo បាទរូបដូចមនុស្សនេះមួយតែបើសិនជាបងប្អូនសាញ់in account YouTube គឺបងប្អូននឹងឃើញរូបថតរបស់បងប្អូនដាក់នៅបាទអញ្ចឹងបងប្អូនចូលកន្លែងកែនេះមកបាទអញ្ចឹងបងប្អូនចូលមកកន្លែងពាក្យថា បាទ Wi-Fi បាទ Mobile Network នេះគឺសំដៅទៅលើបាទ Mobile Internet ដែលបងប្អូនធ្វើការដោយ Internet ប្រើនៅលើទូរស័ព្ទដៃនេះបាទអញ្ចឹងអូន Wi-Fi នេះបើន័យថាបងប្អូនប្រើ Wi-Fi Internet បាទអញ្ចឹងអ្វីដែលបងប្អូនចូលមកគឺកន្លែងនេះដែលបងប្អូនត្រូវរើគឺកន្លែង Mobile Internet ខាងលើនេះបាទអញ្ចឹងអូតូរបស់គេគឺបាទគេមាន Quality Video របស់គេគឺមាន 3 ជម្រើសបាទមាន Auto បាទមាន Hyper បាទ ឬក៏ជា data server បាទអញ្ចឹងបើសិនជាបងប្អូនគិតថាចង់ឲ្យវាដំណើរការអូតូបងប្អូនគិតខ្វល់ថាវាឆោនៅលើកម្រិតណាទេឲ្យតែវាដើរគឺវាប្រើអូតូទេបាទមួយទៀតគឺបងប្អូនមើលតែវីដេអូណាដែលគុណភាពគឺបងប្អូនមើលនេះមកបន្តែវាស៊ីលុយខ្លាំងបន្តិចដោយសារវីដេអូវាច្បាស់ល្អបាទកន្លែងដែរនេះប៉ុន្តែកន្លែងចំណុចបាទ data server នេះវីដេអូគុណភាពគេរៀងតូចមើលមិនសូវច្បាស់ប៉ុន្តែបងប្អូនអាចស្ដាប់សំឡេងបាន ឧទាហរណ៍នៅក្នុងកន្លែង Wi-Fi គឺមាន 3 ចំណុចដូចគ្នាវាមាន Auto មាន Hyper Photo បាទជាមួយនឹង data server ដូចគ្នាបាទបើសិនជា Wi-Fi បងប្អូន slow ខ្លាំងបងប្អូនអាចយកនេះមកដើម្បីធ្វើការស្ដាប់តែចម្រៀងទេ data server នេះមកបាទឬក៏បងប្អូនគិតថាមិនខ្វល់ទេបងប្អូនយក Auto ក៏បានឬក៏ចុចមើលតែ video ណាដែល quality ល្អបើន័យថាច្បាស់ល្អគឺបងប្អូនយកមើលកណ្ដាលនេះមកបាទឡើងយក Auto client data server line internet mobile នេះខ្ញុំយក auto ដែរបាទនឹងគឺជាវិធីបិទបាទសម្រាប់ internet mobile ដែលបងប្អូនដូគឺបងប្អូនចង់ sell ឲ្យអស់លុយតិចគឺបងប្អូនយក data server នេះមកគឺអស់លុយតិចទេបាទអញ្ចឹងខ្ញុំសូមចេញមកក្រៅវិញចំណែកឯចំណុចទី 2 គឺបងប្អូនធ្វើការបិទបាននៅពេលដែលបងប្អូនមើលវីដេអូដែលផ្ទាល់ថតហើយខ្ញុំមើលវីដេអូនេះមួយបាទអញ្ចឹងបងប្អូនចុចលើ វីដេអូនេះមកបងប្អូននឹងឃើញកែងត្រេ3នេះបងប្អូនបាទចុចលើវីដេអូនេះឃើញកែងត្រេ3នេះមក បាទបងប្អូននឹងឃើញឡើងនេះគេដាក់ថា quality auto បាទដោយសារវា auto វាគឺ speed ប៉ុណ្ណឹងបាទអញ្ចឹងបើសិនជាបងប្អូនចង់រើជាមួយនឹង speed ណាគឺបងប្អូនអាចបាទចុចមកកន្លែងឯកវ៉ាន់នេះមកដើម្បីធ្វើការកំណត់ speed ដែលយើងចង់មើលបើសិនជាកម្រិតវីដេអូនោះកាន់តែខ្ពស់ដល់ 4K បងប្អូនអាចរើបានដល់4K បាទបើសិនគេ upload ចូលទៅ 720p នេះគឺបងប្អូនអាចមើលដល់កម្រិតនេះបាទ អញ្ចឹងបើសិនជាបងប្អូនគិតថាចង់សេលលុយសេលដេតាអ៊ីនធឺណិតហ្នឹងគឺយកក្រោមនេះមកវាអត់សូវច្បាស់មែនតែយើងអាចស្ដាប់សម្លេងបានបាទអញ្ចឹងបាទបងប្អូនចូលមកកន្លែងកែងត្រេ3នេះមកសម្រាប់ចំណុចបាទលើនេះគឺអូតូដូចគ្នាអ្វីដែលខ្ញុំបញ្ចូលមុនហ្នឹងគឺអូតូវាអត់ខ្វល់ទេគឺវានឹងរត់រក ស្ពីតអ៊ីនធឺណិតណាមួយដែលវាអាចចាប់យកបានគឺវាប្រើជាមួយនឹងស្ពីតនោះបាទកន្លែង Hyper Photo Quality គឺបងប្អូនអាចរើសបានវានឹងចាប់យកតែ Quality វីដេអូទេបាទអញ្ចឹងចំណែកឯកន្លែងឯកវ៉ាន់ដែលខ្ញុំបញ្ចូលនេះមិញបាទគឺបងប្អូនអាចរើសជាមួយនឹងចំណុចណាមួយដែលបងប្អូនចង់បានហើយកន្លែងData Server នេះក៏ដូចគ្នាគឺចំណុចដែលខ្ញុំបានបញ្ចូលខាងលើហើយបងប្អូនយកកន្លែងបាទData Server នេះបាទវាធ្វើឲ្យData បងប្អូននឹងគឺ Sale ច្រើនដែលវីដេអូ
bong pon kumoy chos luy nung pe da bong pon pra YouTube ba mien chmot na luy khwa khat ba som khan tai aphai to channel BK media phong hai som chuay ba subscribe nei channel BK media phong nung ba tu ban video thmai thmai banto tiet samrap bong pon na dai mtoan ban chuay subscribe nung ban hai som chuay share video ni banto phong nung ba chai chai chmnet nung banto tiet ampi pra YouTube nung ba kumoy chos luy khlang pe ba chi chong krai som chreb lia bong pon.